បាទការប្រកួតមាន3ទឹក ចក្រមត្រៀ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 មប្រុងប្រៀបប្រកួតប៊ូស្រងគុនខ្មែរគូទី5គឺជាគូអន្តរជាតិមិត្តភាពរវាងកម្ពុជាឥណ្ឌាទឹកទី1 round 1 បាទរីករាយទស្សនាបាទការប្រកួតគូឯកប្រចាំកម្មវិធីបាទទឹកទី1បាទបង្គោលក្រហមបាទឡាវចត្រាបង្គោលខៀវបាទគឺអាទីនកបាទកីឡាកររបស់ឥណ្ឌាបាទសាកមកជើងឆ្វេងបាទទៅលើផ្លូវបាទសាកមកជើងឆ្វេងវិញបាទពីកីឡាករឥណ្ឌាបាទទាត់មកជើងឆ្វេងបាទឆ្វេងទាត់សងបាទឆ្វេងទាត់ថែមមួយទៀតបាទពីឡាវចត្រាបាទដាក់ម្ដាយស្ដាំបាទទាត់ឆ្វេងសងមកវិញ បាទដាក់ឲ្យចូលទាត់ឆ្វេងថែមមួយទៀតបាទមកជើងឆ្វេងរងជាប់ទាត់ឆ្វេងសងបាទពីចត្រាបាទវាយស្ដាំម្ដាយបាទពីអាទីនបាទអាទីនបាទព្យាយាមដើរចូលបាទវាយម្ដាយស្ដាំបាទចូលមកមុខថែមទៀតបាទទាត់មកជើងឆ្វេងឆ្វេងទាត់សងមកវិញបាទទាត់ឆ្វេង បាទដើរចូលវាយស្ដាំថែមឆ្វេងមកពីកីឡាករបង្គោលក្រហមបាទឡាយចត្រាទាត់មកជើងឆ្វេងរងជាប់បាទវាយស្ដាំបាទស្ដាំវាយថែមទៀតទាត់មកជើងឆ្វេងវិញម្ដងពីឡាយចត្រាបាទមកជើងឆ្វេងទាត់តែខុសមកវាយស្ដាំថែមឆ្វេងបាទត្រូវខ្លះអត់ខ្លះបាទបិទជាប់ខ្លះ ធាក់មកជើងស្ដាំបាទទីមកព្យាយាមដើរចូលបាទទាត់មកជើងឆ្វេងឆ្វេងទាត់សងមកវិញចូលមកទៀតបាទវាយស្ដាំរងជាប់ទាត់មកជើងឆ្វេងបាទឆ្វេងមកជើងបាទទីមកព្យាយាមដើរចូលបាទវាយស្ដាំម្ដាយបាទបងបោយរងគ្នាទៅវិញទៅមកបាទចលោស្ដាំវាយឆ្វេងចំមុខល្អមែនទែនបាទចូលទៅទៀតបាទពីឡាវចត្រាបាទដាក់មកដៃស្ដាំទាត់ឆ្វេងមកជើងបាទសម្រុកវាយដៃឲ្យទាត់ថែមមួយទៀតបាទដើរចូលទៀតបាទពីអាទីនបាទទាត់មកជើងស្ដាំពីឡាវចត្រាបាទវាយស្ដាំបាទចូលធាក់ស្ដាំបាទវាយស្ដាំចំគល់កទាត់មកជើងឆ្វេងសងទៅវិញបាទវាយស្ដាំចំមុខវាយស្ដាំថែមឆ្វេងវាយឆ្វេងថែមមួយទៀតអាយហួយបាទកន្លោះដៃបានល្អមែនទែនបាទអាទីនកបាទចូលចាប់កាច់អង្គជង្គង់ជង្គង់ឆ្វេងបាទជង្គង់ស្ដាំលោកញ៉ាកដាបាទចាប់ទាំងពីរញែកចេញគ្នាបាទប្រកួតបន្តទៀតបាទវាយស្ដាំម្ដាយស្ដាំថែមឆ្វេងវាយឆ្វេងថែមទៀតបាទវាយឆ្វេងមួយទៀតបាទស្ដាំវាយសងវិញមកពីឡាវចត្រាបាទទាត់មកជើងឆ្វេងពីរជើងឆ្វេងចាប់ទឹកទី1 round 2 បាទបង្គោលក្រហមគុនខ្មែរ Cambodia and the blue from India បាទចូលទៅបេះដៃឆ្វេងរបស់ចត្រាចត្រានេះឡើងគីឡូឡើងយ៉ាក់សាច់ហើយបាទតាំងពី6ជាងរហូតដល់71មិនធម្មតាទេបាទឡើងទៅឡើងដេញដេញចន្ទ្រាហើយគីឡូបាទមួយដៃឆ្វេងរបស់ចត្រាចាប់អោបឃុំក្រុងរៀងខ្លួន ឥណ្ឌាក៏គ្រប់គ្រងជង្គង់ទៅឆ្វេងជង្គង់ឆ្វេងបាទលើកជង្គង់ឆ្វេងស្ដាំទប់គ្នាមួយជង្គង់ទៀតក៏បោះជង្គង់ចត្រាមួយជើងឆ្វេងចត្រាទៅមួយដៃកែងឆ្វេងចាប់អោបគ្រាមួយកែងឆ្វេងចត្រាយេវាយកែងខ្លីបានល្អបាទបត់កែងខ្លីនឹងមុខមុខស្រស់ស្រស់ហ្នឹងហើយចត្រាអង្គឆ្វេងបាទលូកដៃស្ដាំចលោអាចឆ្វេងចាប់បត់ទាត់ជើងស្ដាំសិនរបស់ឡៃចត្រាបាទអាទីងើក៏ដើរចូលឥណ្ឌាទាត់ឆ្វេងបាទមួយមួយពីរជើងឆ្វេងរបស់ឥណ្ឌាបាទចត្រាចត្រាមិនទៅប្រើជើងនេះប្រើកណ្ដាលដែរទេចាប់កាប់គល់ជើងមួយបាទពីរជើងបាទសុំជើងទី3អាចទៅបាទមេខុសបាទបើជើងធ្ងន់ខុសបាទចេះលើកជើងបន្ទប់ដែរតើឥណ្ឌាមិនមែនទៅលោកមួយណាបាទលូកដាប់ដៃធ្ងន់ធ្ងន់កដាប់ដៃអូយបាទទាត់ឆ្វេងរបស់ចត្រាទាត់ជើងឆ្វេងរបស់ចត្រា។ បាទតនេះមួយជើងអត់ត្រូវបាទមួយត្រូវមួយខុសមួយត្រូវមួយខុសត្រូវអាពីរបីដងអាយ៉ាកដាប់ដៃឆ្វេងកែឆ្វេងវិញទៀតអូហូយរុញចេញពីអាញាកដាលបន្តទាត់ឆ្វេងកដាប់ដៃឆ្វេងរបស់ចន្ទ្រាទាត់ឆ្វេងចន្ទ្រាកដាប់ដៃឥណ្ឌាវាយឆ្វេងត្រង់របស់ឥណ្ឌាធ្ងន់ណាស់បាទដៃធ្ងន់ណាស់កុំមើលស្រាលបាទកដាប់ដៃលូកដៃលើរបស់ចន្ទ្រាទាត់ឆ្វេងចន្ទ្រាទៀតបាទខាងឥណ្ឌាបង្គោលខៀវមិនប្រសពតដៃទេបាទជើងបាទភាគរយតិចណាអាយ៉ាកាយឆក់ឆ្វេងជង្គង់ចន្ទ្រាបាទឡើងចន្ទ្រាចូលអោបជាប់បំបែកពីអាញាកដាលដាក់ដៃទាត់ស្ដាំក្រហមវត្តដៃស្ដាំឥណ្ឌាវាយឆ្វេងអាយ៉ាដៃឆ្វេងចន្ទ្រាបាទមានស្នាមដូចគ្នាមួយដៃឆ្វេងរបស់ឡៅចន្ទ្រាទាត់ឆ្វេងរបស់ចន្ទ្រាបាទទាត់ក្រោមអត់បានអត់មានសញ្ញាទេពីជើបាទខាងស្ដាំរងវត្តដៃរបស់ឥណ្ឌាខាងស្ដាំទាត់ឆ្វេងម្ដងបាទទាត់ឆ្វេងគូជើងរបស់ឥណ្ឌាទៀតទាត់ឆ្វេងរបស់ចន្ទ្រាអឱកាសសម្រាប់ទឹកទី2ចាប់ម៉ោងទៀត ចាប់ បា ទឹក ទ ទី2ជាទឹកដែលប្រត់ final round បាទគូឯកកាន់សប្តាហ៍បាទចូលដល់ទឹកទី3បាទគឺជាទឹកចុងក្រោយបាទមើលឆ្លងកាត់មួយទឹកនេះរួចបាទជ័យជំនះបាទបានទៅលើកីឡាកររូបណាបាទឥឡូវចូលចាប់កាច់គ្នាសិនបាទបាទកែងឆ្វេងបាទកែងជង្គង់ស្ដាំថែមមួយទៀតបាទពីឡាវចត្រាបាទចាប់អោបាទមិនឲ្យរើរួចបាទរត់មកតឹងមកតឹងដៃបាទជង្គង់ស្ដាំបាទលោកញ៉ាកដាបាទចាប់ឯទាំងពីរយកចេញពីគ្នាបាទបដាសង្វៀនបាទប្រគល់បន្តទៀតទាត់ស្ដាំបាទឆ្វេងមកជើងមកពីកីឡាករបង្គោលខៀវអាទិនកបាទស្ដាំវាយទៅមកតបជើងស្ដាំពីឡាយចត្រាវាយស្ដាំថែមឆ្វេងកែងឆ្វេងអុកខុសបាទចលោដៃបាទតែទាត់ឲ្យជើងបាទម្ដាយស្ដាំរបស់អាទិនកបាទឆ្វេងម្ដាយវាយចំមុខបាទធាក់មកជើងស្ដាំថែមទៀតហើយវាយឆ្វេងបាទទាត់មកជើងឆ្វេងបាទឡើយចត្រាបាទព្យាយាមដើរចូលវាយស្ដាំចំមុខចូលទៅទៀតបាទដាក់ម្ដាយឆ្វេងវាយឆ្វេងថែមទៀតបាទព្យាយាមចាប់កាច់គ្នាទៅវិញទៅមកលោកអាញាកដាលចូលទៅចាប់ខាត់បាទប្រគួតបន្តទៀតបាទធាក់មកជើងស្ដាំចំពោះបាទវាយស្ដាំថែមឆ្វេងបាទចំមុខពេញពេញបាទរវះដៃបាទគឺសុទ្ធតែខ្បាក់បាទដាក់បដៃទៅមកវាយស្ដាំថែមឆ្វេងបាទឆ្វេងវាយថែមទៀតបាទចូលចាប់កាច់បាទលោកញ៉ាកដាលចាប់ខាត់បាទប្រគួតបន្តទៀតបាទធាក់មកជើងស្ដាំបាទធាក់ស្ដាំថែមមួយទៀតបាទវាយឆ្វេងបាទឆ្វេងវាយសមកវិញបាទដាក់បដៃស្ដាំបាទឆ្វេងវាយថែមទៀតពីកីឡាករបង្គោលក្រហមបាទស្ដាំបដៃបាទពីអាទិនកអុកជង្គង់ស្ដាំពីចន្ទ្រាបាទកុំវាអុកកែងបាទចាប់កាច់កបាទទាត់មកជើងឆ្វេងបាទប្រគួតបន្តទៀតបាទចូលទាត់ស្ដាំមកជើងបាទធាក់ឆ្វេងបាទវាយស្ដាំម្ដាយបាទដើរចូលទាត់ស្ដាំមកពីកីឡាករបង្គោលក្រហមមកឡាយចត្រាបាទទាត់ចំប្រដាប់ការពារប ង្គោលសចាទឹកទី3ត្រូវបានបញ្ចប់ បាទចប់ទឹកទី3ល្មមបាទបាទមកមើលរូបភាពយឺតៗជាមុនសិនបាទចូលចាប់អោបកអុកជង្គង់ពេញបឹបបាទដាក់ម្ដាយឆ្វេងថែមទៀតបាទពីឡាវចត្រា។ បាទទស្សនិកជនយើងរងចាំលទ្ធផលបន្តិចសិនបាទបងប្អូនខ្លះគាត់ដឹងថាឈ្នះចាញ់ក្រហមខៀវហើយគាត់ធ្វើដំណើរចេញទៅមុនទៅប្រកាសតែម្ដង បាទក្រោយពីកីឡាករទាំងពីររូបបាទបានប្រកួតគ្នាយ៉ាងស្វិតស្វាញពេញបីទឹកបាទគណៈកម្មការចៅក្រមបានសម្រេចផ្ដល់ពិន្ទុឈ្នះចាញ់ដោយសម្លេងឯកច្ឆន្ទជ័យជំនះបានទៅលើកីឡាករបង្គោលក្រហម បាទក្រហមជាអ្នកទទួលបានជ័យជំនះគុណខ្មែររបស់យើងអរគុណចំពោះទស្សនិកជនបានចូលរួមស្រែកហូកឲ្យជ្រាវនៅក្នុងសង្វៀន។